បាទសួស្តីនេះជាកម្មវិធីឆ្លើយសំណួរទស្សនការអាមេរិកសំណួរសួរថាគូតដឹងខ្ញុំធ្លាប់ត្រូវបានប៉ូលីសចាប់ខ្លួនពីបទល្មើសច្បាប់ចរាចរណ៍តើគាត់អាចធានាខ្ញុំទៅរស់នៅសហរដ្ឋអាមេរិកបានឬទេបាទធ្លាប់ត្រូវបានប៉ូលីសចាប់ពីបទល្មើសច្បាប់ចរាចរណ៍តើគូតដឹងនៅអាមេរិកអាចធានាមករស់នៅសហរដ្ឋអាមេរិកដែរឬទេបាទចម្លើយការល្មើសច្បាប់ចរាចរណ៍ឬត្រូវបានប៉ូលីសចាប់ខ្លួនហើយផាកពិន័យក្រោមចំនួន$500ក្រោមទឹកប្រាក់ចំនួន$500វាមិនប៉ះពាល់ដល់សំណុំរឿងធានាប្តីធានាប្រពន្ធឬធានាម៉ែឪធានាគូតដឹងមករស់នៅសហរដ្ឋអាមេរិកទេសម្រាប់ករណីខាងលើប្រសិនបើគូតដឹងរបស់លោកអ្នកនៅសហរដ្ឋអាមេរិកមានបញ្ហាបែបនេះគាត់នៅតែអាចដាក់ពាក្យធានាលោកអ្នកមករៀបការនៅសហរដ្ឋអាមេរិកបានប្រសិនបើគាត់គ្រប់លក្ខខណ្ឌត្រង់ថាគាត់មានសញ្ជាតិអាមេរិកាំងក្រៅពីសញ្ជាតិអាមេរិកាំងគឺគាត់បានជួបលោកអ្នកដោយផ្ទាល់មិនលើស2ឆ្នាំគឺគាត់អាចដាក់ពាក្យធានាលោកអ្នកបានបាទធ្វើយ៉ាងម៉េចជួបបុកគ្នាកុំឲ្យលើស2ឆ្នាំចំណែកឯកសារធានាគូតដឹងវិញត្រូវការវិញ្ញាបនបត្រចូលសញ្ជាតិឬក៏លិខិតឆ្លងដែនសញ្ជាតិអាមេរិកាំងរបស់អ្នកធានានៅសហរដ្ឋអាមេរិកចំណែកអ្នកដែលត្រូវបានធានានៅស្រុកខ្មែរគេត្រូវការសម្បត្តិកំណើតលិខិតឆ្លងដែនសញ្ជាតិខ្មែរអត្តសញ្ញាណប័ណ្ណអីជាដើមនៅមានឯកសារលម្អិតជាច្រើនទៀតជៀសវាងមានបញ្ហាជួបភាពស្មុគស្មាញលោកអ្នកអាចតាក់ទងមកកាន់ក្រុមហ៊ុនយើងខ្ញុំបានប្រសិនបើត្រូវការផ្នែកសេវាកម្មនេះក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មរៀបចំឯកសារផ្នែកទិដ្ឋាការអាមេរិកគ្រប់ប្រភេទខ្ញុំបាទចៅមនីខេមរ៉ាសូមអរគុណចំពោះការតាមដានទស្សនាវីដេអូនេះបាទ